្រោះថ្នាក់អគិភ័យ1បានកើតឡើងកាលពីថ្ងៃទី12មិថុនានៅតំបន់ Mangaf ភាគខាងត្បូងរដ្ឋធានី Covet យោងតាមអាជ្ញាធរ Covet ភ្លើងបានឆាបឆេះពីជាន់ខាងក្រោមបង្អស់មុននឹងឆាបឆេះរាលដាលយ៉ាងលឿនរហ័សពេញអគារកម្ពស់6ជាន់មនុស្សយ៉ាងហោចចំនួន49នាក់បានស្លាប់និងជាង40នាក់រងរបួសក្នុងគ្រោះថ្នាក់ដ៏អកុសលនេះផ្អែកតាមនាយកដ្ឋានប្រជាសង្គ្រោះ Covet គឺមនុស្សដែលស្លាប់ដោយថប់ដង្ហើមដោយសារតែផ្សែងខ្មៅងងឹតកើតចេញពីអគិភ័យសូមបញ្ជាក់ថាអគារដែលបានរងគ្រោះថ្នាក់គឺជាអគារមួយក្នុងចំណោមអគារជាច្រើនទៀតទុកសម្រាប់ឲ្យពលករបរទេសស្នាក់នៅដែលភាគច្រើនសុទ្ធសឹងតែជាពលករចំណាក់ស្រុកមកពីឥណ្ឌាណេប៉ាល់ប៉ាគីស្ថានជាដើមអ្នកទទួលខុសត្រូវម្នាក់នៃក្រុមហ៊ុនដែលយកពលករបរទេសទាំងនោះមកធ្វើការបានឲ្យដឹងថាអគារដែលរងអគិភ័យមានពលករបរទេសស្នាក់នៅចំនួន196នាក់គូក៏សម្គាល់ដែរថាគិតត្រឹមពេលនេះមិនទាន់មានការបញ្ជាក់ណាមួយអំពីមូលហេតុបណ្ដាលឲ្យកើតអគិភ័យនេះទេហើយក៏គ្មានព័ត៌មានលម្អិតដែរថាក្នុងចំណោមពលករបរទេសដែលស្លាប់ទាំង49នាក់មានជនជាតិអ្វីខ្លះតែយ៉ាងណាក្រោយដំណឹងអកុសលនេះរដ្ឋមន្ត្រីការបរទេសកូវិតបានទូរស័ព្ទទៅរដ្ឋមន្ត្រីការបរទេសឥណ្ឌាភ្លាមដើម្បីសម្ដែងការសោកស្ដាយនិងចូលរួមរំលែកទុក្ខហើយផ្អែកតាមក្រសួងការបរទេសឥណ្ឌាគឺលោករដ្ឋមន្ត្រីគីរិតិវ៉ាថាន់សិង្ហកំពុងធ្វើដំណើរទៅកូវិតដើម្បីរៀបចំចាត់ចែងដឹកសាកសពត្រឡប់ទៅឥណ្ឌាវិញលោកហ្វាអាយូសេហ្វរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកូវីដបានចុះទៅដល់កន្លែងកើតហេតុខណៈម្ចាស់អគារកើតហេតុត្រូវបានគេឃាត់ខ្លួនក្នុងក្របខ័ណ្ឌនីតិវិធីស៊ើបអង្កេតថ្លែងទៅកាន់អ្នកកាសែតលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃកូវីដបានអះអាងថាលោកនឹងស្នើសុំឲ្យអាជ្ញាធរមូលដ្ឋានជម្លៀសមនុស្សចេញពីអគារទាំងអស់នៅតំបន់កើតហេតុនេះប្រសិនបើពិនិត្យទៅមិនឃើញថាមានការគោរពលក្ខខណ្ឌសុវត្ថិភាពត្រឹមត្រូវលោកអះអាងថាអាជ្ញាធរកូវីដនឹងចាប់ផ្ដើមកោះកកាយដោះស្រាយបញ្ហានៅតំបន់ដែលពោពេញដោយពលករបរទេសស្នាក់នៅហើយដែលលក្ខខណ្ឌសន្តិសុខសុវត្ថិភាពមិនត្រូវបានគេយកចិត្តទុកដាក់បង្កឲ្យមានគ្រោះថ្នាក់បែបនេះ